បាទនេះឥឡូវសន្តិសុខនឹងប៉ូលីសអីហ្នឹងកំពុងតែរៀបចំសម្ដាប់ធ្នាប់ក្នុងកិច្ចប្រជុំចាប់ពីថ្ងៃហ្នឹងរហូតបន្តទៅដល់ថ្ងៃ28 29ហើយខ្ញុំរឿងសន្តិសុខហើយខ្ញុំបាទមានច្បាស់រានឹងបានដើរចេញមកខាងក្រៅវិញហើយហើយដោយសារតែការដែលទៅថ្លែងសារឲ្យគណៈកម្មការឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សហ្នឹងគឺថាគេមិនឲ្យយើងឡាយទេគឺថាសំបីតែថតរូបក៏យើងពិបាកដែរហើយឥឡូវហ្នឹងចេញមកខាងចេញមកខាងក្រៅហើយអញ្ចឹងមិនបានឡាយផ្ទាល់បានបាទបងឃើញហើយណាដល់ខាងក្រៅមិនយើងឡាយពួកគេពង្រឹងសន្តិសុខច្រើនណាឃើញបើដល់ខ្ញុំតាប់ស្ពេចថ្លែងការហើយក្នុងតាំងពីម៉ោង10ជាងគឺថាយើងខ្លាចតែឲ្យគណៈកម្មការសិទ្ធិមនុស្សទូទៅការសុខភាពតាមជាបទស្រង់ការការសហជីវិតហ្នឹងគឺយើងខ្លាចរៀបរាប់ក្នុងរយៈពេល5នាទីមិនបានវិញឆ្ងាយច្រើននេះគឺថាបងប្អូនអាចមើលនៅ speech ជាភាសាអង់គ្លេសរបស់ខ្ញុំនឹងរួចរាល់អស់ហើយបាទនៅពងប្រឆែកនេះអ្នកចូលចូលអ្នកចាញ់ចាញ់មកវាយកចិត្តទុកដាក់ច្រើនណាស់ពងរាវមានឆ្កែរាវមានមិនជារឿងស្រួលប៉ុន្មានទេបាទ I'll take out my face yeah okay សុខសบายបងប្អូនមើលអ្នកពងឆៃឆេនោះខ្ញុំចេញមកបាទនេះកន្លែងចូលទៅអង្គការសហជាតិនោះគឺយើងបាននិយាយតាក់ទងទៅនឹងបញ្ហានៃការរំលោភសិទ្ធិមនុស្សជាពិសេសគឺផ្ដោតនៃការដែលខ្ញុំថ្លែងប្រាប់គណៈកម្មការស្រាវជ្រាវនឹងសើមកេតរបស់ឧត្តមស្នងការផ្នែកសិទ្ធិមនុស្សទទួលបន្ទប់ខាងអាស៊ីប៉ាស៊ីហ្វិកហ្នឹងគឺគេផ្ដោតទៅលើអ្នកនយោបាយអ្នកទស្សនយោបាយណាដែលពាក់ព័ន្ធទៅនឹងការរដ្ឋបတ်សេរីភាពក្នុងការនិយាយស្ដីការបង្ហាត់បង្ហាញឲ្យប្រជាពលរដ្ឋយល់អំពីគោលការណ៍លទ្ធិជាតិនិងសិទ្ធិមនុស្សហ្នឹងគឺថាមានមកតាំងពីភូមិសកម្មជននយោបាយភូមិប្រទេសលាវហើយប្រទេសមួយចំនួននៅអាហ្វ្រិកខាងត្បូងនៅអាហ្វ្រិកនៅអីជាច្រើនអ្នកតាំងពីអ្នកសកម្មជននយោបាយទី B ទៀតក៏មានច្រើនគ្នាដែរហើយការប្រជុំនោះគឺថាយើងមិនអាចដល់ live ផ្ទាល់បានទេដោយសារតែបញ្ហាឯកសារទាំង lain នោះគឺគេមិនចង់ឲ្យយើងនិយាយឃើញផ្ទាល់ចេញទៅក្រៅពលទៀតទៅទៅសំខាន់ទៅគេមានចាំតាំងពីមុនថាអត
តីតអ្នកទស្សនយោបាយឬក៏សកម្មជនសិទ្ធិមនុស្សដែលរងគ្រោះដោយសារបញ្ហាការធ្វើទុកបុកម្នេញរបស់រដ្ឋាភិបាលដាច់ការឬក៏រដ្ឋាភិបាលដែលដឹកនាំពុំបានគោរពផ្នែកសិទ្ធិមនុស្សហ្នឹងគឺគេយកសរុបនៃរបាយការណ៍នៃសេចក្តីថ្លែងការណ៍របស់អតីតអ្នកទស្សនយោបាយដូចជាខ្ញុំអីហ្នឹងជាប់គុកជិត4ឆ្នាំហ្នឹងគឺគេឲ្យយើងនិយាយមកយើងគេធ្វើបាបយើងយ៉ាងម៉េចខ្លះទាំងផ្លូវកាយផ្លូវចិត្តណាឬក៏ផ្នែកស្ថានភាពដែលយើងទៅធ្វើនយោបាយហេតុអីបានយើងជាប់គុកហើយចឹងទៅគឺថាគេសរុបរបាយការណ៍មកពីក្រុមនៃគណៈកម្មការមួយមួយក្រុមទ្វីបដែលជាប្រទេសផ្ដាច់ការប្រទេសរងគ្រោះដោយសារតែការជិះជាន់ផ្នែកនយោបាយធ្វើទុកបុកម្នេញដល់អ្នកនយោបាយហ្នឹងគឺថាគេនឹងផ្សំរបាយការណ៍ហ្នឹងសរុបបញ្ចូលគ្នាហើយបានគេទៅធ្វើមហាសន្និបាតនៅថ្ងៃទី25ស្អែកហ្នឹងផ្សាយហ្នឹងគឺគេធ្វើក្រុមសិទ្ធិមនុស្សជាតិនិងអន្តរជាតិមានការថ្លែងការណ៍ការបង្ហាញអំពីការរំលោភសិទ្ធិមនុស្សនៅទ្វីបណានៅប្រទេសណាគឺគេធ្វើរបៀបជាផ្នែកអង្គការអន្តរជាតិសិទ្ធិមនុស្សបាទសិទ្ធិមនុស្សអន្តរជាតិនឹងឥឡូវខ្ញុំដើរចេញមករង្វង់មូលនៃទីស្នាក់ការអង្គការសហប្រជាជាតិគឺថាគេប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងគេរក្សាសុវត្ថិភាពយើងគឺថាអ្វីដែលយើងនិយាយទៅហ្នឹងគឺថាគេទុកធ្វើជារបាយការណ៍ប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សបាទថ្ងៃទី25 26ហ្នឹងបន្ទាប់មកបានគេធ្វើរបាយការណ៍ពីការដែលយើងបានសំណុំរឿងតាក់ទងទៅនឹងការរំលោភសិទ្ធិមនុស្សការជិះជាន់គម្រាមកំហែងផ្នែកនយោបាយនិងប្រការផ្សេងៗទៀតវិបត្តិសង្គមនៃប្រទេសលទ្ធិជាតិដែលមិនអានអនុវត្តឲ្យល្អប្រសើរហ្នឹងគឺថាគេប្រមូលអានឹងទៅទៀតទៅប្រជុំជាមួយនឹងប្រមុខរដ្ឋឬក៏ស្ដេចផែនដីដែលជាប្រមុខប្រទេសនាយករដ្ឋមន្ត្រីប្រធានធិបតីអីហ្នឹងដែលមកសន្និបាតសន្និបាតអង្គការសហជាតិនឹងដែរហ្នឹងគឺថានៅថ្ងៃ28 29នៃបន្តបន្ទាប់គ្នានឹងបាទយើងបងប្អូនអាចហើយអាចស្ដាប់នៅអ្វីដែលខ្ញុំបានអធិប្បាយហ្នឹងមាននៅកិច្ចសភាជាមួយនឹងវិទ្យុអាស៊ីសេរីលោកសាកាយាហ្នឹងនៅវិលីព្រឹកហ្នឹងព្រឹកនៅប្រទេសកម្ពុជាព្រឹកម៉ោងការផ្សាយម៉ោង5កន្លះ6កន្លះហ្នឹងក៏សម្ភារខ្ញុំប្រហែលជា5 6នាទីដែរខ្ញុំនិយាយនៅក្នុងនឹងខ្លះដែរហើយបងប្អូនមើល account ខ្ញុំមីសវណ្ណរាទៅក៏ខ្ញុំបានទៅសេភាសាអង់គ្លេសដែលខ្ញុំថ្លែងឲ្យគេរយៈពេល5នាទីហ្នឹងអញ្ចឹងយើងមានតែប៉ុណ្ណឹងឯងហើយអញ្ចឹងចាំមើលខ្ញុំនឹងមានកិច្ចសម្ភារជាមួយនឹងក្រុមការងាររបស់ខ្ញុំចាំខ្ញុំនឹងនិយាយឲ្យមិនអោយព្រោះយើងនិយាយដើរនេះដើរមកជុំនៃទីមុខទីស្នាក់ការអង្គការសហជីវជាតិបាត់ហើយដើរសំលេងនឹងដូចហត់ហ្នឹងចឹងបងប្អូនមើលទិដ្ឋភាពទៅប៉ូលីស FBI នេះគេដាក់ប្រព្រឹត្តប្រភេទមិនជារឿងងាយទេបាទខាត់ខាត់ណោះណាអូរ៉ៃហេអានេះមកក្រោយសំបីតារូបថតថតនឹងមុខអាចេញចូលហ្នឹងក៏គេមិនឲ្យយើងយើងថតផងឥឡូវមកថតឡើងនេះមួយមកអានេះខាងចេញខាងចូលចូលដល់ផ្លូវខ្ញុំចូលហ្នឹងគឺគេចូលតាមជំហៀងឥឡូវកំពុងតែរវីរវល់ពង្រឹងនេះពង្រឹងសន្តិសុខសម្បើមកនៅទីក្រុងបរិយាយកបងប្អូនដឹងហើយជាទីក្រុងដែលងាយនឹងរងគ្រោះ
ជាទីក្រុងដង្ហើមបេះដូងនៃរដ្ឋាភិបាលក៏ដូចជាសេដ្ឋកិច្ចនៃសហរដ្ឋអាមេរិកបន្ទាប់ពីទីក្រុងរដ្ឋបាលរបស់សតវិមានវ៉ៃហាវវ៉ាស៊ីនតោនឌីស៊ីនៃប្រធានាធិបតីដូណាល់ ត្រាំហើយយើងបានការជំនួបនោះយើងឃើញមាននេះដែរមានសកម្មជនផ្នែកសិទ្ធិមនុស្សនឹងកុំថាឡើយថានៅអាស៊ីប៉ាស៊ីហ្វិកនៅទ្វីបអាហ្វ្រិកាសូម្បីតែនៅរដ្ឋហាវ៉ៃដែលជារដ្ឋចុងទី2ដែលបញ្ចូលមកក្នុងជា state របស់សហរដ្ឋអាមេរិកទី49មុនអាឡាស្កានៃរដ្ឋទី50ហ្នឹងគឺពីមុនគឺថាមានការរំលោភសិទ្ធិមនុស្សដែរហ្នឹងក្នុងឆ្នាំ1950 1960អីតិចតួចប៉ុន្តែការរំលោភសិទ្ធិមនុស្សរបស់គេមិនរំលោភទៅដោយការគម្រាមកំហែងចាប់ចងមនុស្សដាក់គុកគឺរំលោភនៃការបំផ្លាញបរិស្ថានធម្មជាតិអីជាដើមអញ្ចឹងទៅក្រណ្ដំរំលោភធ្វើឲ្យប៉ះសិទ្ធិប្រជាពលរដ្ឋរំខានផ្នែកសម្លេងរំខាននៃការធ្វើដំណើរឆ្លងចុះអីរបស់ប្រជាពលរដ្ឋហ្នឹងគឺថាគេមានសិទ្ធិតវ៉ាគេមានសិទ្ធិធ្វើច្បាប់ធ្វើអីជាមួយអភិបាលរដ្ឋច្បាយក្រុងចៅសង្កាត់របស់គេហ្នឹងគឺថាគេឲ្យតម្លៃនៃប្រជាពលរដ្ឋគេហើយយើងដឹងហើយថា state Hawaii គឺជា state ទេសចរធំរបស់អាមេរិកមួយដែរហើយក៏ជា state ដែលយកមកពីខាងរដ្ឋក្រុងមួយដែលយកមកពីខាងរដ្ឋបរទេសបាទឥឡូវនេះកំពុងទៅចូល restaurant ធាននេះតាំងពីព្រឹកមកមិនទាន់បានញ៉ាំអីនោះកំពុងចូល restaurant ញ៉ាំនៅគៀនទីសហការអង្គការសហជីវជាតិហ្នឹងបាទនេះកំពុងតកតុយគ្នាចូលនឹងអត់បានញ៉ាំអីប៉ុន្តែអត់ clear យ៉ាងណាក៏ដោយឲ្យតែបានរីការធ្វើសេចក្តីថ្លែងការណ៍ទៅឧត្តមស្នងការអង្គការសហជីវជាតិទូទៅបន្ទប់សិទ្ធិមនុស្សខាងផ្នែកស៊ើបអង្កេតនិងស្រាវជ្រាវសំណុំរឿងពីតាមដាទ្វីបនិងពិភពលោកនៃប្រទេសដែលកំពុងតែរឹតត្បិតផ្នែកសេរីភាពសិទ្ធិមនុស្សនិងលទ្ធិជាតិហ្នឹងដល់អញ្ចឹងថាយើងមិនជារឿងស្រេកឃ្លានអត់ឃ្លានមកព្រឹកក៏វាអាចល្ងាចបានញ៉ាំប៉ុន្តែអាការដែលអត់ឃ្លានស្រេកឃ្លាននៃសេរីភាពនិងសិទ្ធិការនិយាយស្ដីបញ្ចេញមតិនិងទាមទារឲ្យរដ្ឋាភិបាលកម្ពុជាហ្នឹងធ្វើនយោបាយយ៉ាងម៉េចដើម្បីបំរើប្រជាពលរដ្ឋព្រោះរដ្ឋាភិបាលតែញ៉ាងថាកើតចេញពីប្រជាពលរដ្ឋរបស់ប្រជាពលរដ្ឋដើម្បីប្រជាពលរដ្ឋអញ្ចឹងហើយយើងខ្លាចតែអាការស្រីឃ្លៀននឹងវាមិនបានទៅវានាំឲ្យគ្រោះថ្នាក់ដល់ប្រទេសខ្លាចទៅជាប្រទេសផ្ដាច់ការដឹកនាំដោយបុគ្គលម្នាក់អាហ្នឹងឲ្យធ្វើឲ្យយើងជួបបញ្ហាហើយប្រទេសបើយើងមិននាំគ្នាងើបឡើងដើម្បីតស៊ូតាមបែបអហិង្សាទេគឺថាយើងជួបនឹងបញ្ហាគឺថាអារឿងប្រទេសអត់បានទៅលេងថ្ងៃនេះថ្ងៃក្រោយខែក្រោយយើងបានទៅលេងប៉ុន្តែអាអត់ប្រទេសទៅលេងដោយកម្ពុជាក្រោមអីជាដើមដែលយួនវាយោហើយបារាំងប្រគល់ឲ្យឆ្នាំ149ហ្នឹងគឺថាយើងទៅលេងសិតតែសុំវីសាសុំអីពីយួនទៅទៀតបានទៅដល់ខ្មែរកម្ពុជាក្រោមអាហ្នឹងដែលយើងវេទនីប៉ុន្តែយើងសង្ឃឹមថាដោយសារតែសហគមន៍អន្តរជាតិក៏គេកិត្តគូគេឈឺឆ្អាលពីបញ្ហាខ្មែរតាមយោងតាមកិច្ចព្រមព្រៀងសន្ធិសញ្ញាទីក្រុងប៉ារីសឆ្នាំ1991ថ្ងៃ23តុលាហ្នឹងគឺថាប្រទេសចុះហត្ថលេខីនៃប្រទេសទាំង18ហ្នឹងបានហត់ដោយសារចូលរេស្តូរ៉ង់ទៅវារៀងហេវផងសំទុះគឺថាប្រទេសទាំង18ហ្នឹងគឺគេបានធានានឹងការពារប្រទេសកម្ពុជាកុំឲ្យធ្លាក់ទៅរបបផ្ដាច់ការរបបកុម្មុយនីសគឺថាត្រូវតែមានសេរីពហុបក
ត្រូវតែមានការគ្រប់សិទ្ធិមនុស្សសេរីភាពក្នុងការនិយាយស្ដីអញ្ចឹងគេកំពុងតែខ្វល់ខ្វាយហើយបើតាមខ្ញុំដឹងពីគណៈកម្មការស្រាវជ្រាវនិងស៊ើបអង្កេតហ្នឹងគឺថាប្រជុំមហាសន្និបាតលើកទី73នេះគឺគេមានការចាប់អារម្មណ៍ពីប្រទេសកម្ពុជាត្រង់ថាប្រទេសកម្ពុជាអ្នកដឹកនាំបានរំលាយគណៈបកប្រឆាំងដ៏មានឥទ្ធិពលដល់មានសក្តានុពលមួយឲ្យរលាយទៅហើយអត់មានគូប្រជែងក្នុងល្បែងនិធិជាតៃមានឈ្នះចាញ់ប្រកាសប្រភាវគ្នាបោះឆ្នោតដោយសេរីយុទ្ធអត់មានដំណាភៀបអានឹងគេកំពុងតែពិចារណានៅក្នុងការដាក់ស្នើទៅក្នុងរបៀបវរៈនៃការប្រជុំនឹងគឺយ៉ាងណាអានឹងនៅលើអ្នករៀបចំមហាសន្និបាតរបស់ការសហជាតិនៅថ្ងៃទី28 29នឹងចឹងហើយត្រឹមតែកម្រិតខ្ញុំមកជួបមកខ្លែងទៅកាន់គណៈកម្មការសិទ្ធិមនុស្សការសហជាតិហ្នឹងគឺថាយើងមានតែកម្រិត5នាទីអញ្ចឹងយើងអត់អាចនិយាយអីហួសពីអ្វីដែលយើងទៀមទាចង់បានឲ្យប្រទេសផ្ដល់ជំនួយប្រទេសចុះហត្ថលេខាកិច្ចព្រមព្រៀងក្រុងប៉ារីសហ្នឹងឲ្យតាមដានឡើងវិញនៅស្ថានភាពនយោបាយនៅកម្ពុជាក្នុងប្រមាណឆ្នាំចុងក្រោយនេះដែលរំលាយគណៈបកសង្គ្រោះជាតិចាប់មេដឹកនាំគណៈបកសង្គ្រោះជាតិលោកគឹមសុខាដាក់ពន្ធនាគារនិងបញ្ឈប់សិទ្ធិធ្វើនយោបាយមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិ118ហើយក៏មានបញ្ហាជាច្រើនទៀតដូចជាបញ្ហាការពិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញធ្វើច្បាប់រដ្ឋបတ်ផ្នែកប្រព័ន្ធតឡាការផ្នែកសហជីពនៃកម្មកក៏ដូចជាច្បាប់សិទ្ធិធ្វើនយោបាយផ្សេងផ្សេងក្រោយពីយើងឃើញថាគណៈបកនយោបាយកាន់អំណាចសពថ្ងៃនេះក៏ដូចហាក់បីដូចជារដ្ឋបတ်ទៅរដ្ឋបတ်ទៅអាលំហូរនៃជាតិតៃនេះមានការថយចុះរួមតូចចង្អៀតគួរឲ្យព្រួយបារម្ភសម្រាប់មជ្ឈដ្ឋានជាតិនិងអន្តរជាតិជាពិសេសសហគមន៍អន្តរជាតិដូចជាសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបប្រទេសអូស្ត្រាលីជប៉ុនកាណាដាហ្នឹងគឺថាកាត់មានការព្រួយបារម្ភបើតាមដែលខ្ញុំផ្លែងការឲ្យបានសំណេះសំណាលក្រៅផ្លូវការព្រោះគេមិនឲ្យយើងបន្តផ្ទាល់អីទេគឺថាជារឿងការដែលថ្លែងនៅក្នុងលក្ខខណ្ឌមិនជាសម្ងាត់អីវាគង់តែចាញ់របាយការណ៍ប៉ុន្តែជាលក្ខខណ្ឌមួយគេមិនចង់ឲ្យដឹងព័ត៌មានមុនទុកឲ្យគេធ្វើសរុបនៃរបាយការណ៍សម្រាប់ប្រជុំមហាសន្និបាតសិទ្ធិមនុស្សថ្ងៃស្អែកខាងស្អែកនឹងគឺថាគេលើកយកបញ្ហានោះបូកបញ្ចូលគ្នានៃតាមយន្តការការពិសេសអង្គការសហជីវិតប្រចាំប្រទេសមួយមួយប្រចាំតំបន់ទីមួយមួយអញ្ចឹងគឺថាគេនឹងលើកបង្ហាញនៅថ្ងៃស្អែកបន្តបន្ទាប់ហើយគេផ្ដោតទៅនឹងបញ្ហាលទ្ធិជាតិការគ្រប់សិទ្ធិមនុស្សការជិះជាន់ពីសេរីភាពនៃការធ្វើនយោបាយក្នុងប្រធានបទនេះគឺគេចាប់អារម្មណ៍អ្នកទស្សនយោបាយហើយខ្ញុំនឹងក៏ត្រូវបានគេតាមដានឥតឈប់ឈរដែរពីអង្គការសិទ្ធិមនុស្សអន្តរជាតិនានាមាន Human Rights Watch មាន Amnesty International មានអង្គការផ្សេងៗទៀតច្រើនណាស់តាមរយៈសារព័ត៌មាន Washington Postតាមរយៈសារព័ត៌មាន New York Times ទូរទស្សន៍ CNN CNBC ទូរទស្សន៍ Fox អីហ្នឹងគឺថាជាមួយនឹងវិទ្យុបរទេសផ្នែកភាសាខ្មែរវិទ្យុស៊ីសេរីរបស់សហរដ្ឋអាមេរិកក៏ដូចជាវិទ្យុ VOA ដែលជាវិទ្យុស្ថាប័នជាតិអាមេរិកហ្នឹងគឺថាគេតាមដានហើយយើងមិននឹកស្មានថាគេតាមដានអ្នកទស្សនយោបាយនៅប្រទេសកម្ពុជាដោយបណ្ដាប្រទេសផ្សេងៗដែលមានសក្តានុពលសេដ្ឋកិច្ចនិងប្រទេសដែលមានការញុំញីដោយអំពើបល័យពូជសាសន៍ដោយការបាញ់សម្លាប់នៃការរំលោភអំណាចពីបុគ្គលផ្ដាច់ការដូចនៅទ្វីបអាហ្វ្រិកអីចឹងគឺថាវាខូខៅជាងប្រទេសខ្មែរប៉ុន្តែប្រទេសខ្មែរគេចាប់អារម្មណ៍ត្រង់ថាហេតុអីប្រទេសឬកាន់លទ្ធិវិជាធិបតេយ្យហើយ
បែរជាប្រទេសមួយឈានទៅរកអំណាចផ្ដាច់ការអីវិញឈានទៅរកឯកបកអីគេកំពុងតែឆ្ងល់ថាយើងធ្វើនយោបាយពីប្រទេសដែលគេមិនទាន់បានកោតសរសើរមិនទាន់បានអីគេឃើញថាជាប្រទេសរបបនៃសង្គមខ្មែរក្រហមកាប់សម្លាប់ខ្មែរគ្នាឯងនៅបនតម្លៃពូជសាសន៍ហើយបែរជាមកបានប្រទេសសេរីប្រជាបរតរស់នៅស្រួលបួសសុខសប្បាយហើយមិនបានជាអ្នកដឹកនាំនឹងមិនរកសុភមង្គលណាអំពើល្អសេចក្តីសុចរិតគុណធម៌សម្រាប់ជួយប្រជាពលរដ្ឋខ្លួនឯងបែរជាទៅជាបង្កើតសត្រូវនៃប្រជាពលរដ្ឋខ្លួនឯងដែលខ្លួនឯងកំពុងតែកាន់អំណាចហើយត្រូវការអំណាចពីប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋបោះឆ្នោតឲ្យហើយទៅធ្វើបាបប្រជាពលរដ្ឋដូចជាបញ្ហាចាក់នយោបាយដាក់គុកដូចជាបញ្ហារុកគួរអ្នកនយោបាយក្នុងការធ្វើនយោបាយប្រកបទៅដោយតម្លាភាពឲ្យស្មារតីគ្នាអាចទទួលយកបានអីគឺវាជួបបញ្ហាដូចជាបញ្ហាប្រាក់ខែកម្មករអីចុះទាបក្នុងកម្រិតមិនអាចរស់បានទោះបីឡើងបាន170 100អីក៏សុទ្ធតែជាគោលនយោបាយដែលមានចេញពីគណៈបកប្រឆាំងក្នុងកាលពី7ចំណុចនៃការបោះឆ្នោតឆ្នាំ2013ប៉ុន្តែយើងសង្ឃឹមថារដ្ឋាភិបាលគួរគិតគួរពិចារណាហើយឃើញខ្ញុំសួរដល់អ្នកកសែតជាតិអន្តរជាតិដែលនៅជុំវិញមុខទីស្នាក់ការអង្គការសហជីវិតបាញ់មិញហ្នឹងគឺថាគេឆ្ងល់គេសួរគ្នាគេដាក់សំណួរសួរខ្ញុំហើយភាសាខ្ញុំវាមិនជាច្បាស់លាស់ហ្នឹងប៉ុន្តែគ្រាន់តែអាចយល់អាចដឹងហើយអាចទទួលប្រតិកម្មអាច reflect ឆ្លើយតបឲ្យបានដល់ពួកគាត់ថាប្រជាពលរដ្ឋខ្មែរគឺមានសិលធម៌ល្អណាស់មិនមែនកោងកាចកោងអីគ្រាន់តែអ្នកដឹកនាំមួយចំនួនហ្នឹងគឺថាគាត់មានគំនិតដែលផ្ដាស់ដែលគិតតែពីសម្ភារៈអំណាចនិយមក៏តែងតែធ្វើបាបប្រជាពលរដ្ឋខ្លួនឯងដើម្បីអតតថាបុគ្គលផលប្រយោជន៍កើតប៉ុន្តែក៏មានគេអ្នកដឹកនាំដែលគេល្អល្អផងដែរគេយល់អំពីគុណធម៌ចំណេះដឹងសមត្ថភាពគេយល់អំពីតម្លៃជីវិតនៃប្រជាពលរដ្ឋខ្មែរដែលជាឈាមជួរកាន់ពុទ្ធសាសនាតែមួយអញ្ចឹងហើយអាការកែតម្រង់រដ្ឋបាលសាធារណៈអភិបាលកិច្ចល្អវាមិនមែនជារឿងល្អដែលយើងចង់បានភ្លាមៗទេព្រោះអ្នកដឹកនាំមួយដែលនៅតែប្រកាន់គំនិតអញ្ញនិយមអំណាចធំជាងបាទអ្នកដឹកនាំមួយដែលនៅតែយកគំនិតអតតថាបុគ្គលខ្លួនឯងគេនិយាយទៅមិនស្ដាប់គ្មានអាណាក្រឹមបើជាងអញកាន់អំណាចជិត40ឆ្នាំអីហើយកុំចេះជាងអញទុកឲ្យអញដឹកនាំប្រទេសធ្វើឲ្យមានវិបត្តិរហូតដល់វិបត្តិសង្គមទៅជាប្រទេសមួយទៅជានានាការពីរប្រជាពលរដ្ឋអីហ្នឹងគឺថាអានេះជាបញ្ហាដែលគេមើលឃើញហើយគេចង់គិតថាតើកម្ពុជាកំពុងតែដើរទៅរកសេរីភាពពិតប្រាកដកំពុងតែធ្វើសេដ្ឋកិច្ចជាមួយអន្តរជាតិសកលភាវូបនីយកម្មឬក៏កំពុងតែដើរទៅរកផ្លូវកុម្មុយនីសចាប់យួនចាប់ចិនហើយយោយួនជាសម្ព័ន្ធមិត្តជាជាងយកសម្ព័ន្ធមិត្តប្រទេសលោកសេរីពីសហរដ្ឋអាមេរិកពីសហគមន៍អឺរ៉ុបនិងបណ្ដាប្រទេសសេដ្ឋកិច្ចមួយចំនួនទៀតដែលគេរីកចម្រើនដែលគេឲ្យតម្លៃប្រជាពលរដ្ឋគេឲ្យការចេះដឹងជាធំគេឲ្យការពិភាក្សាការទៅជួយគ្នាជាធំដោយមិនយកហឹង្សានយោបាយការកាប់សម្លាប់ចាប់មនុស្សដាក់គុកឬកំរាមកំហែងឲ្យសកម្មជននយោបាយសិទ្ធិមនុស្សក៏ដូចជាអ្នកវិភាគអីហ្នឹងគឺថាភ័យខ្លាចរត់មកចេញក្រៅប្រទេសអស់អញ្ចឹងទៅអាហ្នឹងក៏គេមិនយល់ពីបញ្ហាហ្នឹងអញ្ចឹងហើយគេចង់បានថាតើកម្ពុជានឹងចង់បង្កើតសម្ព័ន្ធមិត្តភាពឲ្យច្រើនជាងបង្កើតសត្រូវឬក៏កម្ពុជាចង់មានសត្រូវមានមិត្តចិនតែមានសត្រូវជាមួយអន្តរជាតិហើយសួរថាគេសួរទៀតថាចុះចិននឹងបានជួយឲ្យខ្លះដល់ប្រទេសកម្ពុជាក្រៅទៅពីមកវិញយកទុនបង្កបាតុភិបវឹកវោដោយពួកម៉ាហ្វៀចិនដូចជានៅកំពង់សោមនៅកោះកុងនៅខេត្តកំពតនៅទីក្រុងភ្នំពេញ
យើងឃើញថាលបែងពីលីអាវ៉ាខ្សែបាញ់បោះណាចាប់ត្រីរំលោភអីជាដើមអញ្ចឹងហើយចិនបានជួយអីខ្លះក្រៅពីប្រាក់កម្ចីហើយនឹងត្រូវការធនធានក្រោមដីយូរទៅវិញអីអញ្ចឹងទៅហើយចិនមិនខ្វល់ពីនយោបាយមិនខ្វល់ពីសិទ្ធិមនុស្សឃើញតែការឲ្យខ្ចីលុយខ្ចីលុយគេព្រួយបារម្ភដូចជានៅប្រទេសស្រីលង្កាកំពុងខែអន្តរជាតិមួយនេះត្រូវបានចិនយកដាច់ដោយសារជាពាក្យលុយចិនហើយនៅប្រទេសអាហ្វ្រិកពីនោះគឺថាទូរទស្សន៍ជាតិរបស់ប្រទេសអាហ្វ្រិកទាំងពីរនោះគឺថាត្រូវបានចិនគេគ្រប់គ្រងជាទូរទស្សន៍របស់គេអានឹងជាការព្រួយបារម្ភហើយគេគិតថាអ្នកដឹកនាំគួរតែដើរទៅរកលទ្ធិជាតិតែដល់ពិតប្រាកដឲ្យសេរីភាពប្រជាប្រដ្ឋទៅគោរពច្បាប់រដ្ឋធម្មនុញ្ញទៅធ្វើទីផ្សារសេរីជាមួយប្រទេសដែលគេមិនចង់បានអីក្រៅពីឃើញខ្មែរមានសុភមង្គលនិងសុខដុមរមនាជាមួយគ្នានោះគឺថាគេនឹងមានវិនិយោគទុនជាមួយគ្នាព្រោះគេអ្នកកសែតធំធំដូចជាវ៉ាស៊ីនតោនប៉ោដូចជា New York Times អីហ្នឹងគេបានសួរខ្ញុំអីទៀតថាចុះហេតុអីសហរដ្ឋអាមេរិកក៏ដូចសហគមន៍អឺរ៉ុបហ្នឹងគេមានចង់បានអីពីខ្មែរគេគ្រាន់តែគេសុំឲ្យអ្នកដឹកនាំហ្នឹងគោរពនៅសិទ្ធិនៃស្ការសម្រាប់ចិត្តរបស់ប្រជាពលរដ្ឋដែលប្រជាពលរដ្ឋជាម្ចាស់សញ្ញាឆ្នោតជាម្ចាស់ប្រទេសហើយហេតុអីបានទៅជិះជាន់ធ្វើបាបបិទសិទ្ធិសេរីភាពប្រជាពលរដ្ឋក្នុងការចូលរួមធ្វើនយោបាយដោយជារូបខ្ញុំត្រូវបានជាអ្នកនយោបាយជាន់ខ្ពស់គណៈបកប្រជាត្រូវបានគេចាប់ដាក់គុកអីមកលើកពីលើកអញ្ចឹងហើយគ្រាន់តែនិយាយ5នាទីគេចាប់គេចោតគេកាត់ទោស20ឆ្នាំហើយវាដូចវាអាចយុត្តិធម៌ក្នុងនាមខ្ញុំជាអតីតអ្នកកសែតជាស្ថាបនិករបស់វិទ្យុខ្មែរប៉ោះក៏ធ្លាប់ជាអ្នករីការឲ្យវិទ្យុអាស៊ីសេរីនឹងក៏ជាអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រនៅប្រទេសកម្ពុជាជាមួយបណ្ឌិតស្ទីវហេតលើហើយនឹងដូចថាគេមានប្រវត្តិដឹងខ្លះៗតាំងពីឆ្នាំ1997រដ្ឋបហាមករហូតដល់ខ្ញុំចូលធ្វើវិទ្យុអាស៊ីសេរីរហូតដល់ចេញមករៀនសូត្រនៅសហរដ្ឋអាមេរិកហ្នឹងគឺថាគេយល់ដឹងច្បាស់ពីប្រទេសកម្ពុជាអញ្ចឹងគេសរុបគេនិយាយទៅវិញថាហេតុអីបានយើងធ្វើសត្រូវអ្នកដឹកនាំកម្ពុជានឹងធ្វើសត្រូវជាមួយអាមេរិកជាមួយសហគមន៍អឺរ៉ុបបើសហគមន៍អឺរ៉ុបនិងអាមេរិកនឹងគេឲ្យទីផ្សារគេធ្វើសេដ្ឋកិច្ចសួរថាគេចង់បានអីពីខ្មែរគេមិនចង់បានអីក្រៅតែពីសេរីភាពឲ្យប្រជាពលរដ្ឋរស់នៅមានសុខភាពល្អខាងផ្នែកសុខុមាលភាពនឹងចង់ឲ្យប្រជាពលរដ្ឋនឹងមានចំណេះដឹងចំណេះវិជ្ជាបញ្ញាវាងវៃទៅយើងធ្វើកិច្ចការយើងប្រគល់ប្រជែងនយោបាយតាមលបាយលទ្ធិជាតិតែនឹងរូបស្ទីបនោះទៅវាសប្បាយទាំងអស់គ្នាគណៈបកណាឈ្នះឈ្នះដោយយុទ្ធធរគណៈបកណាចាញ់ចាញ់ចុះដោយថ្លៃធ្នូដោយមិនបៀតបៀនគ្នាដោយមិនបង្ហាគ្នាតាមផ្លូវទុច្ចរិតនៃល្បិចកលនយោបាយអញ្ចឹងទៅអញ្ចឹងហើយគេថាហេតុអីបានជាចង់ចេះធ្វើសត្រូវជាមួយសហរដ្ឋអាមេរិកជាមួយសហគមន៍អឺរ៉ុបប្រទេសលោកសេរីខាងលិចអីជាដើមព្រោះប្រទេសលោកសេរីខាងលិចហ្នឹងគេឲ្យប្រយោជន៍សេដ្ឋកិច្ចទៅឲ្យពលរដ្ឋកម្ពុជាគេដឹងថាអ្នកដឹកនាំប្រមាណអ្នកហ្នឹងគាត់អនុវត្តហ្នឹងវាមិនត្រូវតាមនីតិរដ្ឋអំណាចទាំង3នៃរដ្ឋសភាអំណាចតុលាការអំណាចរដ្ឋាភិបាលគឺថាគ្រប់នឹងដប់ទៅដោយអ្នកកាន់អំណាចបុគ្គលតែម្នាក់ឬមួយក្តាប់ទូចអញ្ចឹងហ្នឹងការនិយាយរបស់កសែតធំធំដែលមិនមែនខ្ញុំនិយាយទេប៉ុន្តែមជ្ឈដ្ឋានជាតិអន្តរជាតិអង្គការសិទ្ធិមនុស្សគេដឹងហើយអញ្ចឹងគេថាអាមេរិកនិងសហគមន៍អឺរ៉ុបប្រទេសអូស្ត្រាលីកាណាដាឬក៏ប្រទេសអាល្លឺម៉ង់ផ្សេងៗទៀតហ្នឹងគឺគេឲ្យយើងយកតំណែងហ្នឹងមកប្រទេសគេមិនយកពន្ធផងហើយប្រជាពលរដ្ឋគេមួយមួយហ្នឹងគេយកលុយទៅតាមរយៈ
ស្ថាប័នឯករាជ្យខាងកាន់លុយកាន់កាក់គម្រោងអភិវឌ្ឍរបស់គេជួយប្រទេសកម្ពុជាក៏គេអត់ចង់បានអីគេចង់តែឃើញខ្មែរនឹងអភិវឌ្ឍរីចម្រើនទៅរស់នៅសុខដុមរមនាជាមួយគ្នាទៅប្រទេសមានច្បាប់មន្ត្រីរាជការមានវិន័យវិជ្ជាជីវៈមានសណ្ដាប់ធ្នាប់សុបាយហូរហៀរផុតទុក្ខផុតភ័យមិនជំងឺឈឺឆ្កាត់មិនរំលោភបំពានគ្នាមិនដំដាមគ្នារស់ចែកគ្នារស់ឲ្យសិលធម៌ឲ្យគុណធម៌បរិបសិទ្ធគ្នាសន្តោសគ្នាជួយគ្នាទៅវិញទៅមកក្នុងប្រការឧបសគ្គណាមួយអីចឹងទៅគឺថាគេអត់ចូលពន្ធដារមានតែគេចូលពន្ធប្រជាពលរដ្ឋរបស់គេនឹងចូលទៅជួយអភិវឌ្ឍប្រទេសកម្ពុជាទៀតណាគេធ្លាប់ជួយតាំងពីសម័យបោះឆ្នោតឆ្នាំ93សម័យអន្តៈរហូតមកដល់សម័យ2018ណាតាំងពីសបោសបាយចុះមករដ្ឋបတ်សិទ្ធចុះមកគម្រាមកំហែងគណៈបកនយោបាយរហូតដល់រំលាយគណៈបកនយោបាយហើយបោះឆ្នោតតែម្នាក់ឯងរហូតដល់គណៈបកប្រជាជនបាន25កៅអីក្នុងឆ្នាំ2018អានឹងជាភាពអាម៉ាស់មួយដែលសហគមន៍អន្តរជាតិគេពិចារណាគេដឹងរឿងហើយយើងមិនបាច់និយាយថាបរទេសក៏មកលូកលាំផ្ទៃក្នុងអធិបតេយ្យភាពកម្ពុជាយើងនិយាយចឹងមិនជាត្រូវទេព្រោះយើងបានចុះសន្ធិសញ្ញាកិច្ចព្រមព្រៀងច្បាប់អន្តរជាតិសកលសិទ្ធិមនុស្សសិទ្ធិស្ដីពីសិទ្ធិមនុស្សសកលជាមួយនឹងអន្តរជាតិជាមួយអង្គការសហជាតិហើយគេត្រូវតែដឹងលឺធានាការពារតាមអនុលោមតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ឆ្នាំ191នឹងហើយចឹងហើយគេថាសេដ្ឋកិច្ចខ្មែរយើងសប្តាហ៍ថ្ងៃគឺដើរដោយសារតែគេអត់យល់ពន្ធទំនិញមកលក់នៅអាមេរិកនឹងរាប់ពាន់លាននៅអឺរ៉ុបរាប់ពាន់លានបែរជាចិនគឺថាកាត់ជួយផ្នែកផ្សេងគាត់ជួយអភិវឌ្ឍប្រាក់កម្ចីប៉ុន្តែគាត់ហាក់បីដូចជាមិនសូវខ្វល់ខ្វាយពីការរំលោភសិទ្ធិមនុស្សអញ្ចឹងហើយអាហ្នឹងដែលគេចាប់អារម្មណ៍ហើយយើងដឹងហើយថាអ្វីដែលយើងជំពាក់បំណុលចិនហ្នឹងគឺទៅដល់ជាង6000លានដុល្លារតែយើងអាចសងគេដោយប្រការណាយើងមានស្អីដែលសងគេអាហ្នឹងជាបញ្ហាដែលយើងត្រូវគិតទាំងអស់គ្នាទៅថ្ងៃមុខព្រោះតែថ្ងៃនេះគឺខ្ញុំបានមកថ្លែងមកអីហ្នឹងចប់ហើយ5នាទីគឺថា5នាទីមានប៉ុនយើងនៅក្នុងការសហវិជ្ជាហ្នឹងយើងនៅឡើង1ម៉ោង2ម៉ោងដែរជួបអ្នកមុខអ្នកការអីក្នុងកម្រិតជាក្រៅផ្លូវការភាគច្រើនជាក្រៅផ្លូវការដែរព្រោះតួនាទីរបស់ខ្ញុំហ្នឹងមកថ្លែងតែ5នាទីប៉ុណ្ណឹងប៉ុន្តែដោយសារតំណាក់តំណងយើងស្គាល់អ្នកខ្សែអន្តរជាតិខ្សែបរទេសអីចឹងទៅគឺថាយើងបានបង្ហាញបង្ហាត់បងប្រាប់គ្នាទៅវិញទៅមកអញ្ចឹងទៅអញ្ចឹងយើងសង្ឃឹមថាប្រទេសកម្ពុជាអ្នកដឹកនាំនឹងយល់ពីបញ្ហានេះហើយដូចជារៀបហេវបន្តិចហើយផ្អាកប៉ុណ្ណឹងសិនទៅកុំឲ្យបងប្អូនធុញទ្រាន់ហើយក្នុងការផ្សាយបន្តផ្ទាល់នឹងបាទអញ្ចឹងសង្ឃឹមថាយើងនឹងជួបគ្នាក្នុងពេលក្រោយៗទៀតទៅតាមកិច្ចសម្ភារជាមួយនឹងកសែតនឹងទូរទស្សន៍ជាតិនិងអន្តរជាតិជាបន្តបន្តទៀតអញ្ចឹងចុងក្រោយគ្មានអីផ្ដាំផ្ញើសូមឲ្យអ្នកដឹកនាំគិតគូរហើយដែលកំពុងតែស្ដាប់ការឡាយរបស់ខ្ញុំនឹងគឺថាយើងកំពុងតែទទួលនៅការអាម៉ាស់ពីសហគមន៍អន្តរជាតិដោយសារតែភាពជាអ្នកដឹកនាំដោយសារតែគៀបសង្កត់ប្រជាពលរដ្ឋឯងបង្កវិបត្តិសង្គមនាំសង្គមឲ្យប្រជាពលរដ្ឋនឹងមានសត្រូវជាមួយគ្នាម្ខាងពាក់កណ្ដាលនគរជាផុសសង្គ្រោះជាតិទៅម្ខាងពាក់កណ្ដាលនគរជារបស់គណៈបកកាន់អំណាចទៅនេះជារឿងបញ្ហាដែលគេមើលថាបញ្ហាសិទ្ធិមនុស្សនឹងការរើសអើងផ្នែកការធ្វើនយោបាយការរាប់អានជាមិត្តភក្តិដោយសារតែខុស
ខុសគ្នានៃសិទ្ធិនយោបាយស្រឡាញ់បកនេះបកនោះធ្វើឲ្យមានការរើសអើងហើយការអនុវត្តស្តង់ដារ2នៃបកពួកគ្រួសារនិយមក៏ជារឿងដែលគេបានដឹងបានឮតាមរយៈកាសែតជាតិនិងអន្តរជាតិចឹងហើយយើងកំគិតថានៅប្រទេសកម្ពុជាដង្ហើមសេដ្ឋកិច្ចយើងខ្ចីគេដកអញ្ចឹងប្រទេសចិនយើងដឹងហើយថាមានអ្នកវិនិយោគទុនផ្នែកវិជ្ជាភ័ណ្ឌកាត់ដេរដល់ទៅ 75% អញ្ចឹង 75% ជាថៅកែចុះបើសិនគេដាក់ទណ្ឌកម្មបិទការនាំទំនិញចូលហើយគេយកពន្ធយកអីទៅវាវិបត្តិណាវិបត្តិដល់កម្មករប្រមាណ7លាននាក់វាវិបត្តិដល់ចិត្តមកលៀនគ្រួសារនៅទូទាំងប្រទេសកម្ពុជាហើយចិនធម្មតាអ្នកចំនួនគេមិនសូវជាគិតគូរខ្វល់ពីជាតិដតៃទេគេថាគេគិតគូរតែវិរុសស៊ីសេដ្ឋកិច្ចគេចំណាញ់គេយកមកគេខានគេដកខ្លួនចេញបើវិបត្តិនយោបាយសេដ្ឋកិច្ចកើតមានគឺគេដកខ្លួនចេញហើយខាតណាខាតតែខ្មែរណាហើយនឹងអ្នកឈ្មោះចិនគេទៅរុស្ស៊ីនៅយួននៅភូមាដែលប្រទេសភូមាកំពុងតែដើរទៅផ្លូវបន្ទាត់នយោបាយសេរីពហុបកនិងលទ្ធិជាតៃអញ្ចឹងគេទៅភូមាគេទៅយួនគេទៅថៃទៅអីទៅអាហ្នឹងដែលយើងរងគ្រោះរងគ្រោះអ្នកណាមិនរងគ្រោះអ្នកដឹកនាំទេគឺរងគ្រោះប្រជាប្រដ្ឋអញ្ចឹងឲ្យសូមជម្រាបលាតែប៉ុណ្ណឹងសិនព្រោះយើងនៅមានរឿងច្រើនដែលត្រូវនិយាយទៀតនៅពេលដែលខ្ញុំបានស្ដាប់អ្នកកសែតជាតិធំធំកសែតអន្តរជាតិរបស់អាមេរិកធំធំកាត់និយាយកាត់ខ្វល់កាត់ខ្វាយហើយកាត់ឃើញខ្ញុំដោយចៃដន្យណាមួយក្នុងទីស្នាក់ការកាជាតិនិងក្រៅកាជាតិហ្នឹងកាត់ហៅកាត់សួរនាំដោយសារកាត់ចំណាំមុខជាអ្នកទោសនយោបាយស្រាប់តែអត់មានអីព្រៀងទុកត្រូវបានគេកំណត់ឲ្យមកថ្លែងការនៅអង្គការសហវិជាតិ5នាទីដឹងមុនតា2 10ម៉ោងជាងទិញសបុតហេហោតម្រឹមតាបានមកនេះវាជាកិត្តិយសខ្មែរមួយមិនមែនថាមករីកាអាក្រក់និយាយពីខ្មែរទេគឺថានិយាយពីការពិតហើយចង់ឲ្យរដ្ឋាភិបាលនឹងកែតម្រង់រដ្ឋបាលសាធារណៈនិងអបាកិច្ចល្អទៅគេរិះគន់ស្ថាបនាដើម្បីចង់អតិកុំគេរិះគន់ទៅអ្នកនាំពាក្យសិតទាំងបរទេសកុំមកលូកលាន់ផ្ទៃក្នុងអធិបតេយ្យភាពកម្ពុជាជាប្រទេសមួយស្មើមុខស្មើមាត់អន្តរជាតិដោយសារតែស្មើមុខស្មើមាត់អន្តរជាតិនឹងបានគេជួយនិយាយបើសិនយើងអត់ស្មើមុខស្មើមាត់អន្តរជាតិគេខ្ពើមទៅនិយាយព្រោះវាគ្មានប្រយោជន៍អីដល់គេហើយគេឲ្យចំណេះយើងឲ្យផ្លូវយើងដើរប្រាប់បង្ហាញផ្លូវចង្អុលទឹះតាគេមិនចង់ឲ្យយើងវេទនាអីទេតែវេទនាទៅវាងាប់វាស្លាប់វាក្រតែប្រជាប្រដ្ឋខ្មែរអ្នកដឹកនាំនឹងគាត់មានអស់ហើយតាគាត់មានតាំងពីញ៉ាំធ្វើមន្ត្រីរដ្ឋការតាំងពីអង្គរកំប៉ុងរស់នៅផ្ទះរបបវិចាយឥឡូវរហូតទៅដល់មានវិឡាមានលុយរាប់ពាន់លានដុល្លារហើយយើងគិតមើលណាចាំងពីដោយសារតែកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនឹងថាឲ្យបានផុតពីកុម្មុយនីសមកចាប់យុវប្រទេសសេរីកាន់ដឹកនាំប្រទេសរហូតដល់មានបានធូធាមួយមួយដោះពោះស្អុយស្អុយអានឹងជារឿងបុគ្គលនៃរបស់អស់លោកទៅខ្ញុំមិនចង់ដឹងរឿងនឹងប៉ុន្តែចែកក្តីស្រឡាញ់ឲ្យប្រជាប្រដ្ឋផងណាគេដឹងហើយប្រាក់ខែអស់លោកប្រមាណនាយករដ្ឋមន្ត្រីប្រាក់ខែប្រមាណរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីអបអីហ្នឹងហើយចុះហេតុអីក៏សម្បូរសបាយសម្បើមណាស់ចុះគ្រាន់តែចែកគ្នារស់ខ្មែរគ្នាឯងហ្នឹងកាន់ពុទ្ធសាសនាដូចគ្នាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់យើងព្រមជួយរំលែកនៃគុណធម៌សប្បុរសធម៌ឲ្យទានបច្ច័យឲ្យសំរិទ្ធទានអភ័យទានចែកធម្មទានឲ្យគ្នារស់ទាំងអស់គ្នាទៅវាមិនទៅទើសខុសអីអាហ្នឹងទូកទៅកំពង់នៅហើយយើងដឹងហើយមកជីវិតខ្លួនមួយយើងដឹងហើយមកមកខ្លួនទៅវិញមកខ្លួនសូម្បីថាស្លាប់ទៅគេដាក់អាកៈនៅក្នុងអញ្ចឹងទៀតអាកៈហ្នឹងគេដុតអស់ទៅអាធាតុខ្ចីគេធាតុទឹកភ្លើងខ្យល់ដីហ្នឹងរលាយខ្សាច់ខ្សីអស់នៅសល់តែផេះធាតុឆ្អឹងយើងបន្តិចណាអាកៈហ្នឹងនៅឃើញដែរអញ្ចឹងអ្វីដែលសំខាន់សម្រាប់ជាពន្លឺជាការគ្រប់គ្រងរបស់អ្នកដឹកនាំដែលល្អហ្នឹងគឺថាត្រូវគិតអំពីប្រយោជន៍ជាតិប្រយោជន៍ប្រជាពលរដ្ឋផងវាដល់ពេលដែលយើងចេះអាណិតស្រឡាញ់គ្នាហើយព្រោះ
ោះអ្នកដឹកនាំកាន់តែចាស់ទៅចាស់ទៅអ្នកខ្លះក៏ចិត្ត70ឆ្នាំជាងអ្នកខ្លះក៏លើស70ឆ្នាំអ្នកខ្លះក៏ត្រៀមខ្លួនទៅកាន់ពួកទៅត្រៀមខ្លួនបញ្ចប់ជីវិតពីពិភពលោកយើងនេះទៅពីប្រទេសកម្ពុជាទៅតាមរោគគាពៀតឬក៏តាមអ្វីផ្សេងផ្សេងអានឹងជាគេហៅជាកម្មផលជាកុសលផលបុណ្យរបស់មនុស្សម្នាក់ម្នាក់អញ្ចឹងអ្វីដែលយើងទុកបន្សល់ទុកគួរតែបន្សល់ទុកនៅកិត្តឈ្មោះគេឈ្មោះនិងកិត្តិយសសម្រាប់ប្រជាពលរដ្ឋសម្រាប់សង្គមខ្មែរយើងឲ្យគេមើលមកថាខ្មែរយើងមានសិលធម៌ខ្មែរយើងជាចំណាស់នៃប្រវត្តិសាស្ត្រដ៏យូរលង់ណាស់មកហើយដែលប្រវត្តិសាស្ត្រគេមិនអាចកត់ត្រាបានតាំងពីសម័យបុរេប្រវត្តិខ្មែរយើងមិនអន់ទេចេះធ្វើអង្គរវត្តខ្មែរយើងមានដើមត្នោតដ៏ស្រស់ព្រំប្រៃអាចយកត្នោតមកធ្វើអីក៏បានធ្វើស្ករត្នោតទឹកត្នោតផឹកធ្វើស្រាត្នោតយកស្លឹកមកធ្វើដំបូលប្រក់ឲ្យមលប់ដើម្បីឲ្យមានសុខភាពបញ្ញាភ្លឺស្វាងក្នុងការរៀនសូត្រអីចឹងយើងចេះដឹងទៅយើងជួយផ្ដល់ចំណេះពុទ្ធិឲ្យគ្នាទៅមនុស្សរៀនកុំលោភលន់យកចិត្តជាធយុគោលធជាធំទៅហើយអ្នកដឹកនាំមានទស្សនៈរាជធនិងព្រំវិហារធទាំង4ហ្នឹងគឺថាដឹកនាំទៅតាមគោលធហ្នឹងទៅវាល្អហើយហើយយើងកុំលោភលន់កុំប្រមាថគឺថាមនុស្សយើងវាមិនទៀងទាត់ទេសក្តីស្លាប់ហ្នឹងគឺថាវាទៀងប៉ុន្តែយើងឲ្យអាដំណើរជីវិតដែលកុំឲ្យស្លាប់ទៀងហ្នឹងវាឆាប់ពេកយើងធ្វើអំពើល្អយើងថែសុខភាពយើងបង្កើតគុណធបង្កើតសិលធបង្កើតភេតរៈភាពជាមួយគ្នាស្រឡាញ់គ្នាទៅអត់ស៊ីមានស៊ីយើងចែកគ្នាលួសទៅយើងកុំដណ្ដើមគ្នាព្រោះយើងយកអាវបធចែកនេះរស់យើងកុំគិតសម្ភារៈនិយមបនស័កនិយមជាធំខ្ញុំឃើញនៅប្រទេសខ្មែរហ្នឹងគឺថាស្រឡាញ់សម្ភារៈនិយមបនស័កជាធំខ្ញុំលើកឧទាហរណ៍មួយនៅផ្លូវនាងកាហីណាណាចិត្តរោងកុនចិត្តបាមីកុងចិត្តសាលាបាក់ទូបាក់អីហ្នឹងចិត្តអតីតប៉ុស្តិ៍ទូទស្សន៍លេខ5ហ្នឹងឃើញសារទៅលើពេលខ្ញុំនៅស្រុកខ្មែរឬក៏ទៅលេងស្រុកខ្មែរតាំងពីមុនទៅធ្វើនយោបាយណាគឺថាមនុស្សមួយចំនួនភាគច្រើនលោកធំធំពាក់ផ្លាកខមូណូបហ្នឹងគឺថាភ្លើងខៀវភ្លើងស្តុបអីក៏ហមឯងគាត់អត់ឈប់ទេគាត់លឿនវឹងទៅដល់វឹងទៅវាទីមួយរំលោភច្បាប់ទី2ហ្នឹងទៅប៉ះមនុស្សប៉ះអីដល់គ្នាជិះម៉ូតូជិះកង់ហ្នឹងគឺថាអត់មានសិលធម៌ក្នុងការចុះពីឡានហ្នឹងមកមើលមនុស្សហ្នឹងវាដួលមិនទៅសុំទោសគ្រោះថ្នាក់យ៉ាងម៉េចដែរខូចខាតម៉ូតូកង់យ៉ាងម៉េចដែរអត់ទេគឺថាចរិតយើងជាអ្នកដឹកនាំជាអ្នកធំមានអំណាចវាគួរតែជាគំរូដ៏ល្អមានសិលធម៌គួរសមទន់ភ្លន់ញញឹមរាក់ទាក់អធិស្ឋានសុំទោសឲ្យថាអូសុំទោសខ្ញុំប៉ះអីអីចឹងទៅមិនដែរខ្ញុំអាចជួយខ្ញុំអាចយកទៅមន្ទីរពេទ្យយកអីឬក៏ខ្ញុំជួយលុយជួយព្យាបាលអត់ទេបែរជាទៅស្ដីបន្ទោសឲ្យគ្នាទៅទៀតអាគ្នារងគ្រោះឈឺហើយបែរជាមិនទៅមើលគ្នាទៅមើលអាឡានរបស់ខ្លួននឹងប្រហែលវាកលិតខូចឡានខូចអីហេគិតទៅចឹងបានគេឲ្យមនុស្សរៀនឲ្យរៀននឹងមានគុណធម៌មានចំណេះចេះសន្តោសអធិស្ឋានឲ្យគ្នាប៉ុន្តែនៅស្រុកខ្មែរយើងឃើញមានបណ្ឌិតក៏វាច្រើនហើយដាក់ដល់អគ្គបណ្ឌិតអីទៀតគួរតែឲ្យមានចំណេះទៅតាមបណ្ឌិតទៅតាមអគ្គបណ្ឌិតនឹងឲ្យវាមានសិលធម៌គុណធម៌តិចតោះបាទដូចជានិយាយយូរពេកដែរបាទសូមលាសិនណាចាំជួបគ្នានៅពេលក្រោយទៀតអធិស្ឋានខុសឆ្គងនិយាយនេះដើម្បីឲ្យខ្មែរចេះស្រឡាញ់ខ្មែរខ្មែរការពារខ្មែរខ្មែរបម្រើផលប្រយោជន៍ខ្មែរទេអត់មានរិះគន់ទៅបំផ្លាញអំណាចរបស់អស់លោកឬក៏សម្ភារៈនិយមអីរបស់អស់លោកទីគឺថាខ្ញុំសុំតាមសេចក្តីសុខមករស់តា2ពេល3ពេលទៅក្នុងមួយថ្ងៃស្រួលខ្លួនស្រួលបួលគឺថាខ្ញុំសុំតែការអប់រំនៅធម្មទានការអប់រំមិនមានចំណេះអីទៅដល់អស់លោកជាអគ្គបណ្ឌិតជាបណ្ឌិតព្រឹទ្ធបណ្ឌិតអីទេគឺថារៀនចេះដឹងតាមលមោមជាប់មហាវិទ្យាល័យនៅសហរដ្ឋអាមេរិកស្ទើរតែមិនចប់ផងប៉ុន្តែគ្រាន់ថាមនុស្សយើងត្រូវមានអាជំនាញពីធម្មជាតិមានបទពិសោធន៍មានចំណេះការពិតពីសាលានឹងមកយើងយោមក
ជួបជុំជជែកគ្នាទៅហើយយើងចង់ឲ្យខ្មែរយើងរៀនវប្បធម៌ជជែកវប្បធម៌ដែលមានបញ្ហាគឺត្រូវដាក់លើតុដោះកុំឲ្យវប្បធម៌ឮតែគេថាវប្បធម៌គុំគួនគ្នាឮម្ខាងអត់ដឹងពីម្ខាងអញ្ចឹងឲ្យចិត្តទៅយូរទៅតតគ្នាទៅចិត្តទៅធ្វើឲ្យសង្ស័យអាការសង្ស័យធ្វើឲ្យបែកបាក់អាបែកបាក់នឹងឲ្យធ្វើឲ្យអន្តរជាតិធ្វើឲ្យជីវរដ្ឋមានសក្តិសុខណាធ្វើឲ្យមនុស្សនឹងជាគូសត្រូវនយោបាយគូសត្រូវគ្រួសារគូសត្រូវបងប្អូនគូសត្រូវគូសត្រូវក្នុងភូមិឃុំសង្កាត់ស្រុកខេត្តខណ្ឌរាជធានីអញ្ចឹងទៅគឺវាអត់មានសុខទេបើយើងមួយមួយលោកលន់ប្រមាថណាចេះឯងមិនក្រែងចេះគេចេះហើយចាំក្រែងណានឹងសិតតែជាក្តីអន្តរាយអញ្ចឹងអ្វីទាំងអស់សរុបមកគឺថាសុំលាតែប៉ុណ្ណេះសិនណាពោះហេវឥឡូវបាយកំពុងតែចាំនេះបាទណាយ៉ាណែបាយបាទអរគុណលាសិនណាជួបគ្នានៅថ្ងៃក្រោយក្រោយទៀតហើយស្អែកនឹងមិនដឹងថាធ្វើដំណើរទៅខាងណាខាងណីទៀតទេព្រោះអស់បេសកកម្មនៅកន្លែងអង្គការសហជីវជាតិណាអញ្ចឹងចាំមើលគិតទៀតបាទអរគុណជម្រាបលាបាទ